بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته اللهم علمنا ما ينفعنا وَانْفَعْنَا بِمَا عَلَّمْتَنَا إِنَّكَ أَنْتَ الْعَلِيمُ الْحَكِيمُ الحمد لله ចំណុចថ្ងៃនេះលន់សុំរំលឹកអំពីហុគមនៃការប្រើប្រាស់ឧបករណ៍មួយចំនួនដែលច្បាប់តម្រូវឲ្យយើងធ្វើយ៉ាងដូចបដិសេធហើយយើងឃើញថានៅអាកាសម័ននេះដោយសារភាពរីចម្រើននៃរិទ្ធិគីរបស់អល់ឡោះស៊ុបហានតាឡាចឹងអ្នកខ្លះគាត់មានសម្ភារៈទំនើបទំនើបសម្រាប់ប្រើរហូតដល់អ្នកខ្លះយកជាមាសជាប្រាក់យកមកធ្វើឧបករណ៍ដើម្បីបង្ហាញថាវាជាសម្ភារៈដែលមានតម្លៃហើយវាស័ក្តិសមនឹងតួនាទីឬក៏ឋានៈរបស់គាត់អីចឹងណាថាតើច្បាប់អនុញ្ញាតឲ្យយើងប្រើប្រាស់បានអ្វីខ្លះយើងឃើញថាឧបករណ៍ដាក់ទឹកឬក៏ឧបករណ៍ផ្សេងផ្សេងដែលគេយកមកដើម្បីរក្សាទឹកក្នុងការប្រើប្រាស់ឬក៏យើងប្រើវាសម្រាប់ហូបមានន័យថាយកមកធ្វើឧបករណ៍សម្រាប់ដាក់ទឹកហូបអញ្ចឹងធាតុដើមនៃសម្ភារៈទាំងអស់គឺហាឡាលមានន័យថាការប្រើប្រាស់សម្ភារៈអីទាំងអស់អាសាល់ដើមមកវាណាគឺអល់ឡោះបង្កើតមកហាឡាលសម្រាប់យើងទាំងអស់ប្រើបានទាំងអស់លើកលែងតែឧបករណ៍ណាហើយឬក៏សារធាតុណាហើយដែលអល់ឡោះឬក៏រ៉ាសូលរបស់អល់ឡោះហាមឃាត់អានឹងបានយើងមិនអាចប្រើប្រាស់បានអញ្ចឹងអ្វីដែលអល់ឡោះបានបង្កើតនៅលើដុនយ៉ានេះអល់ឡោះបានរំលឹកនៅក្នុងគម្ពីរអល់កុរអានថាបិស្មីលឡាហ៍រ៉ហ្មានរ៉ហ៊ីមហ៊ូវ៉ាលឡាហ្ស៊ីខលកលកុមម៉ាហ្វីលអរឌីជាមីអាមានន័យថាអល់ឡោះជាម្ចាស់ទ្រង់ជាអ្នកដែលបង្កើតឲ្យពួកអ្នកទាំងអស់គ្នានៅអ្វីអ្វីទាំងអស់នៅលើផែនដីអញ្ចឹងមានន័យថាអ្វីអ្វីទាំងអស់ដែលអល់ឡោះបានបង្កើតមកលើផែនដីនេះគឺបង្កើតឲ្យមនុស្សនឹងឯងដល់សម្រាប់អ្នកទាំងអស់គ្នាមានន័យថាទាំងយើងទាំងអ្នកមុនមុនហ្នឹងគឺអល់ឡោះបានបង្កើតមកបម្រើឲ្យមនុស្សនឹងឯងអញ្ចឹងយោងទៅតាមចំណុចនេះគឺមានន័យថាធាតុដើមនៃសម្ភារៈប្រើប្រាស់ត្រូវបានច្បាប់អនុញ្ញាតឲ្យទាំងអស់លើកលែងតែករណីណាដែលមានច្បាប់ហាមតែប៉ុណ្ណោះឯងចឹងនៅក្នុងបញ្ហានៃការប្រើប្រាស់ឧបករណ៍នេះគឺលន់សុំលើកយកចំណុចទី1ដែលឧលាម៉ាលើកឡើងថាការប្រើប្រាស់សម្ភារៈដែលធ្វើអំពីមាសឬក៏ប្រាក់ឬក៏ផ្សេងផ្សេងពីវាក្នុងការជម្រះសម្អាតតើគេអាចប្រើប្រាស់សម្ភារៈគ្រប់ប្រភេទក្នុងការហូបផឹកឬក៏ការប្រាស្រ័យផ្សេងផ្សេងនេះបានដែរឬក៏អត់អញ្ចឹងចំណុចនេះមើលឯកសារនៅនឹងដៃមីៗហើយហើយនឹងមានផុសតាងដែលលិនគ្រាន់តែជារំលឹកហើយមីអាចចងចាំនៅពេលនេះខ្លះដល់ពេលវិលទៅវិញយើងអាចរំលឹកនៅក្នុងមេរៀនរបស់យើងហើយឯកសារនេះមីទុកចោះគឺយើងមានផុសតាងគ្រប់គ្រប់គ្នាហើយអាចថាមីមិនអាចអានរួចក៏ប៉ុន្តែចៅរបស់យើងអាចអានដល់មីស្ដាប់បានអញ្ចឹងតើតើនៅបញ្ហានេះមានន័យថាយើងអាចយកមាសឬក៏យកប្រាក់នេះឬក៏បុគ្គលខ្លះក៏យកមាសយកប្រាក់នេះ
យកមកធ្វើជាពេងតែឬក៏ចានសម្រាប់ហូបបាយសួរថាតើយើងអាចហូបប្រើប្រាស់វានេះយកមកដាក់បាយឬក៏ដាក់តែដើម្បីហូបទឹកតែនឹងបាយនឹងបានឬក៏អត់អានេះយើងនិយាយពីរឿងឧបករណ៍ដែលធ្វើអំពីលោហៈធាតុពីរគឺមាសនិងប្រាក់ចំណុចនេះអូឡាម៉ាបានលើកឡើងថាមិនត្រូវបានច្បាប់អនុញ្ញាតទេប្រសិនបើប្រើឧបករណ៍ទាំងពីរនេះមានន័យថាឧបករណ៍នៃសារធាតុទាំងពីរនេះយកមកធ្វើជាពេងតែឬក៏ចានដើម្បីដាក់ម្ហូបអាហារហូបអត់បានទេត្រូវបានច្បាប់ថាហារ៉ាមតើនេះមិនណាមិនមែនអីផ្សេងមិនមែនជាជាតិជាតិប៉សឡែនឬក៏ជាតិដែកឬក៏ថ្មអីមិនមែនអាហ្នឹងទេណាចង់សម្ដៅទៅលើថាមាសឬក៏ប្រាក់យកឲ្យយល់ទាំងអស់គ្នាតិចហ្នឹងទៅវិញលេងកែវអេខំទិញមកស្អាតស្អាតបើលេងចោលអស់អាហ្នឹងកុំធ្វើចឹងដាក់មកថងយកឲ្យលិនមើលថាបើលេងចោលពួកយើងស្ដាប់នេះឲ្យច្បាស់ហូកុំណាមិនណាឲ្យច្បាស់អញ្ចឹងតើតើនឹងមាសនឹងប្រាក់ទេអញ្ចឹងអ៊ូឡាម៉ាដែលគាត់លើកឡើងដូចនេះនេះតើគាត់អាចនិយាយហូគុំដោយមិនមានភ័ស្តុតាងទេអត់ទេយើងចង់ចាំទាំងអស់គ្នាណាមិនណាអ៊ីបាដាតឬក៏ហូគុំមួយមួយនិយាយមកតទេគឺអត់យល់ទេត្រូវមានភ័ស្តុតាងអំណះអំណាងអីដែលថានឹងហារ៉ាមព្រោះវាថាហារ៉ាមកាលណាយើងប្រើទុសាហើយអត់ទេមិនអញ្ចឹងអ្នកណាអ្នកឲ្យទុសាអល់ឡោះឲ្យទុសាហើយបើសិនជាថាអត់ហារ៉ាមទេយើងប្រើទៅហាឡាលអ្នកណាអ្នកឲ្យហាឡាលគឺអល់ឡោះអញ្ចឹងត្រូវតែមានភ័ស្តុតាងចងចាំទាំងអស់គ្នាណាមិញយើងអស់គ្នាទាំងរូបលិនក្អីគឺរំលឹកនេះទាំងអស់គ្នាថាអ៊ីបាដាតមួយមួយឬក៏យើងថាហាឡាលហារ៉ាមមួយមួយតលតែមានភ័ស្តុតាងមកវាมันអាចនិយាយដោយมันមានភ័ស្តុតាងបានទេអញ្ចឹងអ៊ូឡាម៉ាដែលលើកឡើងថាឧបករណ៍ដែលប្រើធ្វើពីមាសប្រាក់ដើម្បីដាក់ទឹកហូបឬក៏បាយអីដើម្បីហូបនេះត្រូវបានច្បាប់ហាមចាត់ទុកជាបកាហារ៉ាមយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសុលឡាហ៍អាឡៃហ៊ីវ៉សាឡាមចឹងពេលដែលមីទៅបាយានហូកុំប្រាប់ចៅឬក៏ប្រាប់អ្នកដតីថានឹងហារ៉ាមគេថាម៉េចបានថាហារ៉ាមនប៊ីថាឃើញទេហើយមីយកកាន់ទៅថាអត់ចាំនេះកាន់กระดาษនប៊ីនប៊ីថាចឹងនៅក្នុងហាឌីសនឹងក្នុងឡាកន្លែងណាគឺមានទាំងអស់អានឹងជាប៉ះតាងរបស់យើងចឹងនប៊ីថាម៉េចឡាតាស្រប៊ូហ្វីអានីយ៉ាទីនហ្វីអានីយ៉ាទីザហាប៊ីវ៉លហ្វីដះវ៉ាឡាតាកូលូហ្វីស៊ីហាហ្វីហាفإنها لهم في الدنيا ولنا في الآخرة មានន័យថាម៉េចថាពួកអ្នកទាំងអស់គ្នាកុំផឹកក្នុងសម្ភារៈដែលធ្វើអំពីមាសនិងប្រាក់នប៊ីបានណែនាំមកលើណាសម័យនប៊ីគឺសាវ័តដែលស៊ូដល់សម័យយើងនេះគឺយើងទាន់ច្បាប់របស់នប៊ីយើងមិនអាចយកហេតុផលទេកាលនឹងនប៊ីហាមថាសាវ័តរបស់លោកដល់យើងមិនមែនសាវ័តមែនទេយើងជាអ៊ុម្មាត់របស់នប៊ីមូហាម៉ាត់សឡាមដូចគ្នាហើយពួកអ្នកក៏មិនត្រូវហូបក្នុងចានដែលធ្វើអំពីមាសឬប្រាក់ដែរប៉ុន្តែវាមានន័យថាមាសនិងប្រាក់ហ្នឹងសម្រាប់ពួកវាសម្រាប់អ្នកណាអ្នកដែលគ្មានជំនឿកាហ្វេនៅទុនយ៉ានេះនៅក្នុងលោកកៃនេះហើយសម្រាប់ពួកអ្នកគឺនៅថ្ងៃបរលោកអញ្ចឹងមានន័យថាអាសម្ភារៈដែលធ្វើអំពីមាសនិងប្រាក់នេះសម្រាប់ពួកអ្នកដែលមិនមានជំនឿនឹងអល់ឡោះអាហ្នឹងគេប្រើចេះសិទ្ធិរបស់គេនៅទុនយ៉ានេះគេសប្បាយនឹងការលំអគ្រឿងលំអទាំងអស់នេះឯងដោយឡែកគ្រឿងលំអទាំងអស់នេះសម្រាប់អ្នកមូស្លីមគឺថ្ងៃកិយាម៉ាត់ពេលដែលបានចូលសួគ៌របស់អល់ឡោះអ្វីគឺមានលឹះពីអ្វីដែលយើងគិតស្មានតទៀតមិនអញ្ចឹងយោងតាមហាទេនេះគឺនប៊ីថាច្បាស់ហ្មងណាគឺមិនអាចយើងប្រើបានទេប៉ុន្តែត្រូវចងចាំថាប្រើយ៉ាងម៉េចចាំណាគឺប្រើតែហូបនិងផឹកទេចង់និយាយថាបើយើងដាក់ទឹកទៅហើយយើងប្រើឧបករណ៍នេះយើងយកមកហូបទឹកនឹងប៉ុន្តែយើងប្រើអានឹងសម្រាប់ត្រងទឹកទុកទឹកនឹងឬក៏ចំណីអាហារនឹងអានឹងគេហាមថានឹងណាបើមិនដាក់សំណួរសួរថាចុះបើលិនអត់ហូបទេបើលិនយកអានឹងទៅតាំង
បានដែរឬក៏អត់អូឡូម៉ាមានការគិលគ្នាប៉ុន្តែភាកច្រើនថាអត់អីទេតោះនេះមិនឥឡូវនេះណាអានេះយើងយកចង់យើងទៅតាំងណាអូម៉ាថាយើងធ្វើជាពេងតែដល់ឥឡូវហ្នឹងគេធ្វើពេងតែអ្នកខ្លះក៏ធ្វើមាសធ្វើអីដែរមិនដល់ប៉ុណ្្នឹងណាអ្នកខ្លះរហូតដល់យកមាសទៅធ្វើឡានឃើញទេយកមាសទៅធ្វើវីឡាមិនធ្លាប់ឃើញទេដល់លឿនមិនអញ្ចឹងហើយចាំលិនរំលឹកប្រាប់បន្តទៀតថាតាអូឡាម៉ាក៏លើកឡើងយ៉ាងបែបខ្លះជុំវិញបញ្ហានេះអញ្ចឹងយើងរួមចំណុចទី1ដែលមិនត្រូវចងចាំទាំងអស់គ្នាថាយើងប្រើវាអាមាសប្រាក់នេះសម្រាប់តែប្រើជាពេងតែហូបទឹកឬក៏ប្រើចានបាយអានឹងត្រូវបានច្បាប់ហាមដោយយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសល្លាល់ឡោះអាឡៃហ៊ីវ៉សាឡាមនេះឯងនប៊ីហាមព្រោះមូលហេតុអីមូលហេតុអូឡាម៉ាបានបកស្រាយថារបស់ទាំងអស់នេះឌុនយ៉ាដែលសบายទាំងអស់នេះគឺអ្នកដែលឲ្យមានជំនឿនឹងអល់ឡោះកាហ្វៀតគឺគាត់លំអអានេះយើងឃើញជាក់ស្ដែងដល់តែយើងអ៊ីស្លាមនេះត្រូវបានច្បាប់ហាមមិនឲ្យយើងសบายនឹងឌុនយ៉ាដោយអ្វីដែលកាហ្វៀតសบายទេអញ្ចឹងយើងត្រូវមើលច្បាប់ណាកន្លែងខ្លះយើងគិតថាអ្នកខ្លះក៏ថាម៉េចក៏ថាអានឹងកម្មសិទ្ធិអល់ឡោះឲ្យលិនហើយអញ្ចឹងលិនក៏នឹងយកទៅធ្វើអានេះជាសិទ្ធិរបស់លិនអត់ទេមកយើងចងចាំទាំងអស់គ្នាថាអល់ឡោះឲ្យរីស្គីឲ្យយើងគ្រប់គ្នាប៉ុន្តែទន្ទឹមនឹងហ្នឹងក៏អល់ឡោះដាក់ច្បាប់មកជាមួយដែរហើយมันអាចយើងទៅសេរីភាពបានទេអល់ឡោះលិនឧទាហរណ៍បើដានរបស់យើងនេះទាំងរូបលិនទាំងរូបមីទាំងអស់ខ្លួនប្រាណរបស់យើងនេះណាបើសិនជាយើងធ្វើខុសពីច្បាប់ទូសាអ្នកខ្លះក៏លើកឡើងថាទេខ្លួនរបស់លិនកម្មសិទ្ធិរបស់លិនចេះលិនចង់កាត់ដៃមួយចេញក៏បានដែរអត់បានទេហូកុំវាបើនេះខ្លួនយើងមិនអាចប៉ះពាល់អានឹងខុសពីច្បាប់ប្រើផងបើវារឿងវាមុតកបិតមុតអីអានេះជារឿងមួយដែលយើងមិនចង់ទេតែបើកើតដោយចេតនាត្រូវបានច្បាប់ហាសម្រាប់របស់យើងណាតែថាមិនដែរអាដៃនេះដូចគ្មានជៀនពាក់លែងឲ្យមួយចោលអត់ទេហូកុំវាបានទុកវាទៅយ៉ាអត់បានទេហូកុំវាណាហើយដល់ហើយមិនលើកឡើងថានេះកម្មសិទ្ធិរបស់លិនតាអត់ទេមិនអត់បានទេណាអញ្ចឹងកាន់តែយើងលើខ្លួនឯងសម្ភារៈរបស់ខ្លួនឯងដែលអល់ឡោះដាក់បញ្ញានេះយើងមិនអាចបំពេញបានផងចុះតម្រាំទៅបំពេញអ្នកដតីដែលឥស្លាមដូចគ្នាឬក៏អ្នកដតីអត់ទេអត់បានឥស្លាមហាមដាច់ខាតតែម្ដងអញ្ចឹងកាលនេះកុំលើកហេតុផលមួយថាអានេះបោះលិនហើយលិនចង់ធ្វើអីក៏បានដែរអត់ទេអល់ឡោះដាក់ឲ្យរិស្គីហើយអល់ឡោះដាក់ច្បាប់មកជាមួយទៀតឥឡូវយើងមើលលិនឧទាហរណ៍ក្រៅប្រធានបទតិចពេលដែលអល់ឡោះឲ្យរិស្គីរបស់យើងគ្រប់ចំនួនមាសណាទៅចាប់សកាត់ដែរមិនចេះទៅចាប់សកាត់អល់ឡោះដាក់មកណាអ្នកដែលមានមាសប៉ានេះប៉ានេះលើសតម្រូវការគ្រប់លក្ខខណ្ឌត្រូវចេញសកាត់អញ្ចឹងអានឹងមិនមែនជាជំរឿសរបស់យើងទេជាជំរឿសរបស់ច្បាប់អ៊ីស្លាមអញ្ចឹងកុំថាឥឡូវឡើងខំរយចងប់លក់ត្រីផងអ្នកខ្លះលក់សាច់គោផងអ្នកខ្លះលក់អនឡាញផងគ្មានបានដេកបានអីទេហើយដល់បានលុយមកដល់ហូតសកាត់ណែអ្នកខ្លះក៏លើកអញ្ចឹងតែនេះជាច្បាប់ចង់និយាយថាសួរថាណែណាតាមរយៈការលក់ដូរតាមរយៈការរស់ស៊ីផ្សេងផ្សេងគ្រប់រូបភាពនេះអល់ឡោះជាអ្នកឲ្យរីស្គីចឹងទន្ទឹមនឹងអល់ឡោះឲ្យរីស្គីអល់ឡោះក៏ដាក់ច្បាប់ថារីស្គីដែលអញឲ្យអញត្រូវធ្វើចេះមនុស្សលោកហើយផលបានទៅលើណាបានទៅលើអ្នកធ្វើគឺយើងខ្លួនឯងនឹងឯងបើយើងគិតដល់ដល់ទេយើងគិតថាវាកំឡុងនេះវាចេញពីយើងបាននេះបានបើសារយើងណាតែអល់ឡោះទេដែលជាអ្នកឲ្យហើយឲ្យនេះយើងមើលយើងគិតមើលបើសិនជាឲ្យនេះមិនមែនឲ្យតិចណាឲ្យសល់សល់ច្រើនទេបើមាស2តម្លឹងមិនថាធ្លាប់ទៅហៅ2តម្លឹង2តម្លឹង 3G លើខ្វះបន្តិចបន្តួចអានឹងបានសុំតែ5ហ៊ុន5លីតិចបំផុតហើយអ្នកឲ្យដល់2តម្លឹងជាងសុំ5ហ៊ុនជាងហើយនៅចាំពិភាក្សានេះអីទៀតសល់សោះហ្នឹងឃើញទេអញ្ចឹងសិផាត់មនុស្សអញ្ចឹងសិផាត់មនុស្សនេះណាដល់គេឲ្យចង់បានច្រើនប៉ិនដល់ទៅចេញទៅវិញ
កត្រាក់នេះកត្រាក់នោះដាច់ដោយជាងកាលអត់បានតាមគ្រប់ចំនួនទៅទៀតឃើញហ្នឹងអានេះគេហៅសិបត្តិយើងកំណាញ់គឺចឹងឯងអញ្ចឹងនេះគឺចង់រំលឹកថាពិតមែនទេជាកម្មសិទ្ធិរបស់យើងដែលអល់ឡោះប្រោលឲ្យប៉ុន្តែទន្ទឹមនឹងនោះក៏អល់ឡោះដាក់ច្បាប់មកដែរណាកុំភ្លេចកុំថឹងឥឡូវសិទ្ធិបលិនលិនចង់ធ្វើអីក៏បានដែរអត់ទេត្រូវមើលច្បាប់ព្រោះអល់ឡោះបានដាក់ច្បាប់មកនេះដើម្បីធានាដល់មនុស្សក្នុងការរស់នៅប្រកបដោយសុភមង្គលប្រកបដោយគ្មានសត្រូវនៅលើទុនយ៉ានេះអញ្ចឹងទាំងអស់នេះគឺអល់ឡោះបានណែនាំយើងមើលហាទីមួយទៀតនបីយើងមូហាម៉ាត់សាឡាមលោកបានមានប្រសាសន៍ផងដែរថាអល់ឡាហ៊ីយ៉ាស្រូប៊ូហ្វីអ៊ីណាអ៊ីលហ្វីដតីអ៊ីនម៉ាយូជារជីយូយូជារជីរូហ្វីបតនីហ៊ីណារជាហានាំអានេះធ្ងន់មកនៅក្នុងគីតាបបូខារីនៅមូស្លីមមានន័យថាអ្នកណាហើយដែលផឹកទឹកក្នុងសម្ភារៈដែលធ្វើអំពីប្រាក់ឃើញទេប៉ុន្តែភ្លើងនរក់វានឹងបញ្ចេញសំឡេងនៅក្នុងពោះរបស់គាត់អល់ឡោះឃើញទេអានេះសន្តកម្មហ៎ចង់និយាយលក្ខណៈទុសាណាបើអ្នកបុគ្គលក៏ថាទេឥឡូវលិនទុសាទុសាប៉ុន្តែចង់ស្អាតលិនទទួលភ្ញៀវដាក់ហ្នឹងផឹកបានរូបភាពហ្នឹងណាប៉ុន្តែអាសើបគឺភ្លើងនរក់ហ្នឹងវាអាយើងផឹកទៅយើងមិនលឺសូរគ្រូគ្រូដល់អាគ្រូនេះគ្រូភ្លើងនរកាឃើញទេហើយអ្នកខ្លះថាទេភ្លើងភ្លើងហ៎ធ្វើម៉េចឲ្យតែគេទៅសើថាវាល្អចាវាល្អអត់ទេកុំលេងមួយភ្លើងនរកាលិនក៏អត់ធ្លាប់ជួបមីក៏អត់ធ្លាប់ជួបតែយើងអាចយកមកផលិតបានភ្លើងនៅទុនយ៉ានេះមកចំណាយតូចទេណាមីនបីថាណាមកចំណាយតូចទេតែ70ដងលើកនឹងហើយគីយ៉ាម៉ាត់អានេះកំដៅដែលយើងមានសប្តាហ៍ថ្ងៃនេះណាមកមួយផ្នែកទេគេពុះជា70អញ្ចឹងមួយផ្នែកនេះកដៅប៉ុណ្្នឹងគោមួយរាប់រយគីឡូអាំងឆ្អិនណាឃើញទេដូចមីមីអ្នកធ្វើសឡដឹងហើយណានៅឆៅទាញមិនដាច់ទេប៉ុន្តែដុតហើយអលួយហ្មងអានឹងមកចំណាយហើយចុះ70ដងលើនឹងមនុស្សយើងប្រកែតែមាត់ទេថាកុំភ័យទុកឲ្យលិនលិនជួយធ្វើទៅប៉ុណ្្នឹងអ្នកជួយទៅមុនឬក៏អ្នកដែលត្រូវគេជួយទៅមុនអញ្ចឹងកុំខ្លាហានអីជាមួយនឹងភ្លើងនរកាសូមពីអល់ឡោះឲ្យជៀសទាំងអស់គ្នាយ៉ាព្រោះរឿងនេះមិនមែនជារឿងមួយដែលប្រឡងប្រជែងជាមួយភ្លើងនរកាទេយើងប្រឡងប្រជែងនឹងអ្នកបាត់របស់អល់ឡោះអានឹងបានកុំប្រឡងប្រជែងយកឈ្នះចាញ់ជាមួយនឹងអ្វីដែលអល់ឡោះបានហាមឃាត់ចឹងកាលនេះគឺចង់បង្ហាញប្រាប់ថាអាសាបប្រសិនបើបុគ្គលនោះគាត់ធ្វើគាត់ប្រើសម្ភារៈដែលធ្វើពីមាសសម្រាប់ជាគ្រឿងឧបករណ៍សម្រាប់ហូបទឹកឬក៏ហូបបាយនេះត្រូវបានច្បាប់ហាមមានការលើកឡើងថាទាំងអស់នេះគឺជាភស្តុតាងបញ្ជាក់អំពីបម្រាមចំពោះការហូបនិងការផឹកតែក្រៅពីការប្រើប្រាស់ផ្សេងវាបង្ហាញថាអាចប្រើប្រាស់ក្នុងការជំរះសម្អាតផ្សេងផ្សេងបានចឹងចង់និយាយថាដូចនិយាយខាងដើមហ្នឹងណាហាមកន្លែងនេះគឺហាមតែប្រើវាសម្រាប់បម្រើដល់ការផឹកឬក៏ការហូបតែប៉ុណ្្នឹងឯងតែរឿងផ្សេងផ្សេងត្រូវបានច្បាប់មិនហាមទេណាចង់និយាយជាទូទៅណានេះជាសម្ដីរបស់សាសនាវិទូអ៊ីស្លាមដែលបានលើកឡើងដូច្នេះចំណុចនេះគឺទាមទារឲ្យមីតបងប្អូនទាំងអស់គ្នាដែលយើងថាពីមុនយើងអត់បានដឹងថាច្បាប់អញ្ចឹងណាយើងស្មានថាវាមិនអីប៉ុន្តែអត់ទេណាចឹងសំភារៈទាំងអស់នេះរបស់មានតម្លៃទាំងអស់នេះគឺយើងអាចយកមកប្រើផ្សេងក្រៅពីអ្វីដែលច្បាប់បានហាមឃាត់ណាចឹងចម្រាញ់ណាហើយដែលច្បាប់ហាមឃាត់គឺទាមទារឲ្យយើងទាំងអស់គ្នាក៏មានការណាប្រើប្រាស់វាចំណុចនេះតើមិនមានអីជាសំណួរដែរព្រោះដើម្បីកុំឲ្យវាឆ្លងទៅច្រើនមកវគ្គបើមានចម្ងល់ឡើយណាយើងដោះស្រាយនេះសិន